ទូឧបករណ៍ចល័តបន្ថែមនៅលីបង់ដែលសង្ស័យជាស្នាដៃអ៊ីស្រាអែលនៅថ្ងៃនេះគេទទួលដំណឹងថាមានហេតុការផ្ទុះឧបករណ៍ចល័តបន្ថែមទៀតនៅរដ្ឋធានីបេរូតនិងទីក្រុងតូចធំដទៃទៀតនៅក្នុងប្រទេសលីបង់លើកនេះលែងផ្ទុះឧបករណ៍ផ្ញើសារចល័តដោយកាលពីម្សិលមិញទៀតហើយប៉ុន្តែជាការផ្ទុះវិសុទ្ធតេងឬក៏អាយកូមវិញម្ដងមានករណីផ្ទុះមួយកើតឡើងក្បែរកន្លែងបន្សពជនរងគ្រោះដែលបានស្លាប់កាលពីម្សិលមិញករណីផ្ទុះក៏ក្រាកឡើងនៅប្រទេសលីបង់ស្លាប់មនុស្ស12នាក់និងរងរបួស2800នាក់កាលពីម្សិលមិញជាស្នាដៃរបស់អ្នកណាត្រូវគេទទួលបានជាតម្រុយជាបណ្ដាបណ្ដាហើយមន្ត្រីរដ្ឋាភិបាលអាមេរិកជាច្រើនអ្នកដែលបានស្នើសុំមិនបញ្ចេញឈ្មោះបានបង្ហើបឲ្យដឹងថាអ៊ីស្រាអែលសម្រេចចិត្តបញ្ជាឲ្យផ្ទុះមុនកំណត់នៅឧបករណ៍ផ្ញើសារចល័តដែលប្រើប្រាស់ដោយយុទ្ធជនហ៊ីសប៊ូឡាអ៊ីស្រាអែលបានបារម្ភរឿងនេះអាចនឹងបែកការបើហ៊ីសប៊ូឡាដឹងថាអ៊ីស្រាអែលលួចបង្កប់កម្មវិធីបញ្ជាឲ្យផ្ទុះពីចម្ងាយចេញពីឧបករណ៍ចល័តទាំងនោះពិតប្រាកដមែនផែនការរបស់អ៊ីស្រាអែលមិនបានសម្រេចនោះទេដូច្នេះជាជាងបែកការទាំងកណ្ដាលទីដោយឥតបានបង្កជាបញ្ហាអ្វីសោះសម្រាប់ហ៊ីសប៊ូឡាអ៊ីស្រាអែលសម្រេចបញ្ជាឲ្យផ្ទុះនៅក្នុងពេលនេះតែម្ដងមន្ត្រីរដ្ឋាភិបាលអាមេរិកម្នាក់បានប្រាប់គេហទំព័រអាស៊ីថាអ៊ីស្រាអែលគ្មានផ្លូវផ្សេងជ្រើសរើសនោះទេត្រូវតែចុចកំទេចឧបករណ៍ចល័តប៉ុន្តែលទ្ធផលប៉ុណ្ណាយកប៉ុណ្ណឹងគ្រាន់បើជាងបៃការคล้ายជារឿងអាសាឥតការនេះជាអ្វីដែលអ៊ីស្រាអែលប្រាប់រដ្ឋាភិបាលទីក្រុងវ៉ាស៊ីនតោនអំពីមូលហេតុដែលខ្លួនចាំបាច់ត្រូវចេញប្រតិបត្តិការភ្លាមៗដោយឥតបងអែបងអងតម្រុយស្ដីពីអ៊ីស្រាអែលពិតជានៅពីក្រោយរឿងនេះក៏លេចចេញជាបណ្ដាបណ្ដាពីប្រភពរបស់កងសន្តិសុខនៃប្រទេសលីបង់ផងដែរប្រភពអះអាងតាមពិតទៅភ្នាក់ងារសម្ងាត់របស់អ៊ីស្រាអែលក្រុមមូសាដលួចបង្កប់ឧបករណ៍ផ្ទុះដែលបញ្ជាពីចម្ងាយនៅក្នុងឧបករណ៍ផ្ញើសារចល័តទាំងនោះជាច្រើនពាន់គ្រឿងអស់រយៈពេលជាច្រើនខែមកហើយប្រភពដដែលនេះបានបង្ហើបឲ្យដឹងទៀតថាឧបករណ៍ផ្ញើសារចល័តទាំងនោះត្រូវបានក្រុមភ្នាក់ងារសម្ងាត់របស់អ៊ីស្រាអែលលួចបន្លំខ្លួនចូលទៅបង្កប់កម្មវិធីបញ្ជាឲ្យផ្ទុះពីចម្ងាយគេជឿជាក់ថាឧបករណ៍ទាំងនេះផលិតដោយក្រុមហ៊ុនរបស់ប្រទេសហុងគ្រីហើយហុងគ្រីទិញម៉ាកយីហោរបស់ក្រុមហ៊ុនតៃវ៉ាន់ Gold Apollo ដើម្បីបិទនៅលើផលិតផលរបស់ខ្លួននៅពេលមានរឿងធំបែបនេះក្រុមហ៊ុនរបស់តៃវ៉ាន់ក៏ដេកមិនលក់បក់មិនហើយផងដែរ Gold Apolloបានថ្លែងថាឧបករណ៍ទាំងនោះមិនមែនជាផលិតផលរបស់ខ្លួននោះទេក្រុមហ៊ុនតៃវ៉ាន់យល់ថាខ្លួនជាអ្នករងថ្មបាក់នៅក្នុងរឿងនេះមិនយូរប៉ុន្មានក្រុមហ៊ុនផលិតឧបករណ៍ចល័តរបស់ហុងគ្រីឈ្មោះថា BAC បានថ្លែងថារបស់ទាំងនេះក៏មិនមែនជាផលិតផលរបស់ខ្លួនផងដែរបើទោះបីជាអ៊ីស្រាអែលរក្សាភាពស្ងៀមស្ងាត់យ៉ាងណាក្តីប៉ុន្តែក្រុមហ៊ីសប៊ូឡាដែលមានប្រទេសអ៊ីរ៉ង់ជាខ្នងបង្អែកផងនោះក៏បានសេចក្តីថាខ្លួនមិនអាចនៅស្ងៀមបានឡើយខ្លួននឹងចាត់វិធានការសងសឹកទៅលើអ៊ីស្រាអែលវិញនេះមិនមែនជាលើកទី1ដែលហ៊ីសប៊ូឡាឬអ៊ីរ៉ង់ប្រកាសសងសឹកអ៊ីស្រាអែលពួកគេធ្លាប់និយាយបែបនេះជាច្រើនដងហើយនៅពេលដែលអ៊ីស្រាអែលបាញ់សម្លាប់មេបញ្ជាការរបស់ពួកគេម្ដងៗ